DAP Plus New សូមស្វាគមន៍សេចក្តីព្រៀងច្បាប់វិសោធនកម្មធម្មនុញ្ញស្តីអំពីការកំណត់សញ្ជាតិខ្មែរតែមួយរបស់ប្រធានរដ្ឋសភាប្រតិភិនាយករដ្ឋមន្ត្រីនិងប្រធានគណៈប្រឹក្សាធម្មនុញ្ញត្រូវបានឆ្លងផុតគណៈរដ្ឋមន្ត្រីរួចហើយសេចក្តីព្រៀងច្បាប់ធម្មនុញ្ញស្តីអំពីវិសោធនកម្មមាត្រា19ថ្មីមាត្រា82មាត្រា106ថ្មី1មាត្រា119ថ្មីនិងមាត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញកម្ពុជានិងមាត្រា3និងមាត្រា4នៃច្បាប់ធម្មនុញ្ញបន្ថែមសម្ដៅធានីដំណើរការប្រកដីនៃស្ថាប័នជាតិក្នុងការកំណត់សញ្ជាតិតែមួយរបស់ប្រធានរដ្ឋសភាប្រតិភិរដ្ឋាភិបាលនិងក្រុមប្រឹក្សាធម្មនុញ្ញបានឆ្លងផុតគណៈរដ្ឋមន្ត្រីហើយនៅព្រឹកថ្ងៃទី8ខែតុលានេះកិច្ចប្រជុំគណៈរដ្ឋមន្ត្រីពេញអង្គដែលធ្វើឡើងក្រោមអធិបតីភាពសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានោះបានអនុម័តនិងកែសម្រួលពាក្យពេចន៍មួយចំនួនផងដែរនេះបើយោងតាម Facebook របស់លោកផៃសិផាតអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជារដ្ឋសភាប្រតិភិរដ្ឋាភិបាលនិងក្រុមប្រឹក្សាធម្មនុញ្ញគឺជាស្ថាប័នកម្ពុជារបស់ជាតិដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជានិងមានការទទួលខុសត្រូវក្នុងការសម្រេចលើកិច្ចការសំខាន់ៗដែលជាអាយុជីវិតរបស់ប្រទេសជាតិសម្ដៅធានាការពីឯករាជ្យជាតិអធិបតេយ្យជាតិនិងបូរណភាពទឹកដីនៃប្រជាធិបតេយ្យកម្ពុជាឧត្តមប្រយោជន៍ជាតិនិងប្រជាជនកម្ពុជានិងការប្រឆាំងដាច់ខាតទៅនឹងការជ្រៀតជ្រែកពីបរទេសចូលក្នុងកិច្ចការផ្ទៃក្នុងរបស់ជាតិឬការបង្កប់បញ្ជាចំពោះគោលនយោបាយជាតិនិងអន្តរជាតិរបស់កម្ពុជាឯកលើមូលដ្ឋាននេះប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានាយករដ្ឋមន្ត្រីនិងប្រធានគណៈប្រឹក្សាធម្មនុញ្ញសុទ្ធតែត្រូវបានកំណត់ឲ្យមានកាតព្វកិច្ចត្រូវធ្វើសេចក្តីប្រណិធានមុនចូលកាន់តំណែងនៅចំពោះព្រះភ័ក្ត្រព្រះមហាក្សត្រព្រះភ័ក្ត្រនៃសម្ដេចព្រះសង្ឃរាជនិងទេវតារក្សាស្វេតឆ័ត្រដោយត្រូវសេចក្តីបដិញ្ញាចដិច្ខាតក្នុងការអនុវត្តកាតព្វកិច្ចស្មោះត្រង់ចំពោះជាតិនិងការពារឧត្តមប្រយោជន៍ជាតិដែលជាអាយុជីវិតរបស់ជាតិនិងប្រជាជនកម្ពុជាទន្ទឹមនេះរដ្ឋធម្មនុញ្ញកម្ពុជានឹងច្បាប់ដែលមានការពាក់ព័ន្ធក៏បានតម្រូវឲ្យតំណាងរាស្ត្រសមាជិកប្រតិភិនាយករដ្ឋមន្ត្រីនិងសមាជិកគណៈប្រឹក្សាធម្មនុញ្ញទាំងអស់ត្រូវតែមានសញ្ជាតិខ្មែរតាំងពីកំណើតបន្ថែមពីនេះប្រធានអនុប្រធាននិងសមាជិកទាំងអស់នៃគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលជាស្ថាប័នមានចែងនៅក្នុងរដ្ឋធម្មនុញ្ញផងដែរនោះក៏ត្រូវបានកំណត់ឲ្យមានសញ្ជាតិខ្មែរពីកំណើតនិងមានសញ្ជាតិខ្មែរតែមួយគត់ដើម្បីធានាការបំពេញភារកិច្ចរបស់ខ្លួនតាក់ទងទៅនឹងការងារបោះឆ្នោតដែលជាស្នូលនៃដំណើរការប្រជាធិបតេយ្យសេរីពហុបកនៅកម្ពុជាប្រព្រឹត្តទៅដោយឯករាជ្យដើម្បីធានាការពីឧត្តមប្រយោជន៍ជាតិពីការជ្រៀតជ្រែកចូលក្នុងកិច្ចការផ្ទៃក្នុងតាក់ទងទៅនឹងកិច្ចដំណើរការបោះឆ្នោតពីខាងក្រៅដើម្បីធានាបាននូវអឡារិកភាពទាំងខាងផ្លូវច្បាប់ទាំងខាងនយោបាយចំពោះគោលជំហរនឹងការដាច់ញាចិត្តស្មោះត្រង់ឥតងាករេចំពោះជាតិមាតុភូមិនិងប្រជាជនកម្ពុជានៅគ្រប់កលៈទេសៈទាំងអស់និងដើម្បីធានាការពារដំប្រយោជន៍របស់ជាតិនិងប្រជាជនកម្ពុជាពីការជ្រៀតជ្រែកពីបរទេសនិងដោយយោងតាមមាត្រា153ថ្មី2នៃរដ្ឋធម្មនុញ្ញកម្ពុជារដ្ឋាភិបាលស្នើធ្វើសតនកម្មមាត្រា19ថ្មីមាត្រា82ថ្មីមាត្រា106ថ្មី1មាត្រា119ថ្មីនិងមាត្រា137ថ្មីនៃរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជានិងមាត្រា3និងមាត្រា4នៃច្បាប់រដ្ឋធម្មនុញ្ញបំពេញបន្ថែមដើម្បីធានានូវដំណើរការជាប្រក្រតីនៃស្ថាប័នជាតិសម្ដៅចារឹកគោលការណ៍គ្រឹះទាំងនេះចូលទៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាធិបតេយ្យកម្ពុជាដែលជាច្បាប់គ្រឹះនិងជាច្បាប់កម្ពុជារបស់ជាតិដោយកំណត់ប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានាយករដ្ឋមន្ត្រីនិងប្រធានក្រុមប្រឹក្សាធម្មនុញ្ញត្រូវតែជាឥស្សរជនដែលមានសញ្ជាតិខ្មែរតែមួយគត់